បាទអញ្ញាគ្រប់ជំនិតសួរបងម៉ែបងប្អូនដែលកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទហើយនេះជើងជួបគ្នាសារជាថ្មីម្ដងទៀតហើយអាហារថ្ងៃនេះអាចជាពិសេសបន្តិចតែម្ដងបាទនេះទឹកទឹកកាពិរបស់យើងនេះជាមួយមកទេជាមួយទឹកថៃពលទុំទឹកពលទុំហើយនេះនំបញ្ចុកនំបញ្ចុកជាធម្មតាដោយវីដេអូមុនមុនខ្ញុំបានលើកឡើងថាអាហារខ្ញុំ3ពេលស្ទើរតែនំបញ្ចុកបាទអានេះគឺគេហៅថានំបញ្ចុករបស់វៀតណាមប៉ុន្តែខ្មែរយើងជាអ្នកធ្វើទេបាទឆ្ងាញ់រសជាតិឆ្ងាញ់ប៉ុណ្ណាយើងមានបន្លែគ្រប់មុខតែម្ដងបាទបន្លែឈើហើយតែម្ដងបន្លែបាទឥឡូវយើងហូបជាមួយខ្ញុំបាទតែម្ដងអឺសាច់ប៉ាតេឆ្ងាញ់តែម្ដងបាទហេសាច់ទាំងបាល់លើហើយញ៉ាំបាទមានទាំងពូតប្រាំងមានទាំងអីទាំងមូលចប់តែម្ដងបាទតែឡើងហូមហូមតែម្ដងបាទឆ្ងាញ់តែម្ដងតែនេះបាទពេលយើងដាក់ស្រីឈាមត្រីហើយនឹងប៉ាតេលាយចូលគ្នានេះប៉ាតេត្រីតែម្ដងបាទនេះពោតប្រាំងហើយនឹងឈាមនេះសិតនឹងឆ្ងាញ់ចូលដាក់ជប់នេះឆ្ងាញ់តែម្ដងណាសម្រាប់ពួកអ្នកអាចសាកទៅមិនថាអាហារខ្មែរអាហារវៀតណាមអាហារជប៉ុនអាហារកូរ៉េទេយើងសាកតែគាត់តែម្ដងណាចង់ដឹងរសជាតិអាហារប្រទេសមួយមួយយ៉ាងម៉េចដែរអញ្ចឹងណាThank you.
Bây giờ mình sẽ chua đặt cho mùi rồi chiếc chân anh đem đó bạn. Thật bán hơn là đẹp lắm mà thằng lằng đây mà lòng mà
nhưng mà tên tầm đầu mày hay bất chỉ ôn mình tên đại lục này đại cũng tham gia tuần nào video bọc nhầm bạn để control ca video ca mơ tuần nào video bọc nhầm tăng ca mơ tăng ca tuần nào video bọc nhầm bạn tăng phải đăng một lần lò một chúng ta xem xem nó còn nó cũng may bọc đại cũng tham gia tuần nào video bọc nhầm bạn chụp đại sản phẩm bỏ chi ngày pi chỉ người covid đập bầm buồn để nhận tiền đó ôn chỉ là chụp nơi video cao tiền bạn ôn